بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ทั้ง นี้ យើង ចូល ដល់ حديث ទី 256 តទៅ ទៀត នៅ ក្នុង ជំពូក នេះ ជំពូក ស្ដី អំពី ឧត្តមភាព នៃ អ្នក إسلام ទុន ខ្សោយ អញ្ចឹង យើង ចូល ដល់ حديث នេះ عن أبي هريرة رضي الله عنه أن امرأة سوداء كانت تقوم المسجد أو شابا ففقدها أو فقده رسول الله صلى الله عليه وسلم فسأل عنها أو عنه فقالوا مات، قال أفلا كنتم آذنتموني به، فكأنهم صغروا أمرها أو أمره، إلى آخر الحديث رواه البخاري ومسلم. نقرأ حديث نيه نبي صلى الله عليه وسلم بانهان برابيون ថាអ្នកដែលស្លាប់ទៅហើយចូលក្នុងកុបូររបស់ពួកគេនោះគឺមានភាពងងឹតយ៉ាងអញ្ចឹងនប៊ីប្រាប់នៅក្នុងកន្លែងនេះប្រាប់យ៉ាងដូចម្នាក់អ៊ីនសាអល់ឡោះនឹងយើងនឹងដឹងនៅក្នុងហាឌីសនេះអំពីអប៊ីហូរ៉ៃរ៉ាឌីយ៉ាឡោះអានអបតណាមានស្ត្រីស្បែកខ្មៅម្នាក់ជាអ្នកបោះសម្អាតនៅក្នុងមស្ជីដអូសាបនឬក៏មានបរិសុទ្ធវិញចំទឹងម្នាក់ នៅត្រង់កន្លែងនេះអ្នករ៉ាវីហាឌីសអ្នករេកាហាឌីសមកគាត់មិនច្បាស់ថាអ្នកដែលបោះសម្អាតនៅក្នុងមស្ជីដណាប៊ីនឹងជាស្ត្រីស្បែកជនជាតិស្បែកខ្មៅឬមួយក៏ជាបុរសវ័យជំទង់ម្នាក់គឺគាត់អាចច្បាស់ទេណាត្រង់កន្លែងនេះសំខាន់គឺមានអ្នកបោះសម្អាតនៅក្នុងមស្ជីដណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំ ហ្វាហ្វាកដាហាអូហ្វាហ្វាកដាហូរ៉ាស៊ូលុលឡោះណាប៊ីនោះណាប៊ីក៏គាត់សួររោគ អ្នកដែលបោះសម្អាតហ្នឹងថាទៅណាហើយពួកយើងនិយាយថាស៊ីអត់ណានៅធ្វើការក្នុងមស្ជីដហ្នឹងយ៉ារៀបចំទុកដាក់នៅក្នុងមស្ជីដអ្វីៗសពបែបយ៉ាងដែលនៅក្នុងមស្ជីដហ្នឹងគឺស៊ីអត់ដូចជាអ្នករៀបចំហ្នឹងមានន័យថាក្នុងសម័យណាប៊ីមានអ្នកបោះសម្អាតហើយក៏មិនឃើញណាប៊ីក៏សួរនាំទៅហ្វាកូលូម៉ាត់នៅពេលនោះពួកគេបានឆ្លើយតបមកណាប៊ីវិញថាម្នាក់ហ្នឹងស្លាប់បាត់ទៅហើយ កលអហ្វាឡាគុនទុំអាដានទុមូនីប៊ីណាប៊ីមានប្រសាសន៍ថាតើពួកអ្នកអាចផ្ដោតដំណឹងដល់ខ្ញុំបានដែរឬទេចង់និយាយថាឲ្យពួកគេបង្ហាញកុបូរនឹងដល់ណាប៊ីផងតើកុបូររំអ្នកនឹងនៅឯណាពួកណាប៊ីអត់បានដឹងម្នាក់នឹងគាត់ស្លាប់នៅពេលយប់យប់ងងឹតហើយក៏សហាបាតរីឌវ៉ានុលឡៃអាឡៃហ៊ីមមិនបានផ្ដោតដំណឹងដល់ណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសឡាំទេដោយសារតែទី 1 ខ្លាចណាប៊ីមានការពិបាកណាពេលយប់ឯទី 2 គឺមានយប់ងងឹតផងអញ្ចឹងវាពិបាកដល់ណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសឡាំមកអញ្ចឹងសហាបាតគឺគាត់មិនបានផ្ដល់ដំណឹងដល់ណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសឡាំនោះទេពួកគាត់ទាំងអស់គ្នាចាត់ចែងរៀបចំម្យ៉ាត់ហ្នឹងក៏ដាក់កុបូរទៅជប់ទៅហើយដល់ពេលណាប៊ីសួរអញ្ចឹងនោះណាចង់ឲ្យពួកគេប្រាប់ថានៅកន្លែងណា ហ្វាកអនណហុំសាហរូអមរហាពួកគេហាក់បីដូចជាចាត់ទុកថារឿងរបស់គាត់របស់ម្ចាស់នឹងគឺជារឿងតូចតាចណារឿងតិចតួចមិនបានប្រាប់ណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសឡាំនោះទេខណៈដែលណាប៊ីចង់ដឹងហ្វាកលដលូនីអាឡាកាប្រីអូកាប្រីហានៅពេលដែលពួកគេមិនបានប្រាប់ពីកុបូររបស់ម្នាក់នឹងនៅចំតាទីនោះណាប៊ីក៏ថាអញ្ចេះដលូនីអាឡាកាប្រី ចូលពួកអ្នកបង្ហាញខ្ញុំមកតើកុបូររបស់គាត់នៅឯណាកុបូរដែលជាស្ត្រីជនជាតិស្បែកខ្មៅបោះសម្អាតមស្ជីដនឹងឬក៏ជាបុរសវ័យជំទង់ម្នាក់ជាអ្នកមើលថែមស្ជីដនឹងនៅឯណាកុបូររបស់គេនឹងនៅវិសល្លល្លោហ៍សាំសួរទៅកាន់សហបនចឹងហ្វាដលូហ៊ូហ្វាសល់លូអាឡៃហានៅពេលនោះពួកគេក៏បង្ហាញកុបូរនឹងដល់នប៊ីទៅនៅចំតានេះឬក៏ចំទៅនោះអីចឹងណាស៊ុមម៉ាកល ហ្វាសលឡាអាឡៃហាបន្តមកណាប៊ីក៏សម្បាសយ៉ាងទៅលើម្ចាស់នឹងតែកន្លែងនេះប្រាប់យ៉ាងដូចនេះស៊ុមម៉ាកលអិនណាហាឌីហ៊ីលកុបូរមម្លូអាតុនវលមាអាឡាអាហ៊លីហាបន្តពីណាប៊ីសម្បាសយ៉ាងលើម្ចាស់នឹងរួចណាប៊ីក៏និយាយថាអញ្ចេះថាជាការពិតណាស់កុបូរទាំងអស់នេះគឺវាមានភាពងងឹតទៅលើម្ចាស់របស់វាចង់និយាយថាក្នុងកុបូរនឹងពូគឺពោពេញទៅដោយភាពងងឹតមិនមានពន្លឺទេនៅលើឌុនយ៉ា
ប្រសិនណាបើមិនមានពន្លឺមិនមានភ្លើងទេយើងអាចបើកបង្អួចយើងអាចបើកទ្វារដើម្បីឲ្យពន្លឺនៅវាចូលឬមួយក៏មិនមានមិនបើកទេយើងអាចថាមានអំពូលភ្លើងឬក៏មានអ្វីដើម្បីបំភ្លឺនៅក្នុងក្នុងផ្ទះរបស់យើងឯណេក្នុងកូបូអត់មានអីបំភ្លឺទេ ណាមិនមានបំពុអំពូលភ្លើងមិនមានបង្អួចមិនមានទ្វារដើម្បីឲ្យពន្លឺថ្ងៃនេះជះចូលទៅក្នុងកូបូអត់មានទេព្រោះជាអាឡាំកូបូអាឡាំមួយផ្សេងដាច់ពីឌុនយ៉ានេះទៅហើយចឹងណាវីប្រាប់ថាម៉េចប្រាប់ថានៅក្នុងកូបូនឹងគឺពោពេញទៅដោយភាពងងឹតវ៉ៃណាឡោះតាអាឡាយូណូវីរូហាឡាហុំប៊ីសលាទីអាឡៃហឹមជាកាប់ណាហើយជាកាប់ណាអល់ឡោះតាអាឡាបាន អោយកូបូនឹងភ្លឺដោយសារការសូឡាររបស់ខ្ញុំនេះទៅលើពួកគេអញ្ចឹងយេថាដោយសារតែនបីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមសម្បះយ៉ាងប្រយ័ត្នអោយដោយសារតែនបីសុំឌូអើពីអល់ឡោះតាឡាអោយកូបូនឹងទៅជាភ្លឺវិញអញ្ចឹងបានគេបង្កប់ប្រើឬក៏ច្បាប់អ៊ីស្លាមបង្កប់ប្រើយើងឲ្យយើងធ្វើអំពើល្អឲ្យបានច្រើនណាឲ្យយើងសម្បះយ៉ាងទាំង 5 ពេលឲ្យយើងបួសឲ្យយើងចេញហ្សាកាតឲ្យយើងធ្វើអំពើល្អឲ្យយើងគោរពទៅត
هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.